ការមួយឆ្នាំដែរបងណាអត់មានកូន ការ2ឆ្នាំ ការរយៈពេល2ឆ្នាំឲ្យហូបទាំងពីរអ្នកប្តីប្រពន្ធបងណា ចា ហើយប្រើរបៀបម៉េចដែរបង ប្រើយកថ្នាំនឹងទៅដាំដាក់មកកវងទៅពេលដាំទៅដាំតអស់ជាតិដល់ពេលអស់ជាតិថ្នាំទៅដាំថែមដកចេញទៅដាក់ដាំសាមីចឹង បាទ ហើយ ហ្នឹងហើយ វាជំនួសកាត់ស បាទហើយថ្នាំហ្នឹងហូបបានហូបទាំងពីរនាក់ទេបងណា បាទហូបបានទាំងពីរនាក់ បាទហើយហើយហូបទៅមានប្រែប្រួលខ្លះទេបងមានក្តៅមានជក់មានកម្លាំងមានអីទេ អត់អីដែរបង បាទហើយ គាត់ថាវាចេះអឺអឺកាលពីយើងមុនយើងមានអារម្មណ៍ថាយើងខ្សោយអញ្ចឹងដល់ពេលយើងផឹកអាហ្នឹងទៅយើងមានអារម្មណ៍ថាដូចមើលទៅវាធម្មតាជាងគាត់វាមានអារម្មណ៍វាល្អជាង បាទហើយអញ្ចឹងបងបានជោគជ័យបងណា បាទ បានរយៈពេលប៉ុន្មានទេ5ខែបងណា បានឥឡូវបានមានប្រពន្ធមានផ្ទៃពោះ5ខែ បាទហើយកាលបងជាវជាវនៅណាវិញបង ជាវនៅខាងកើតតាបង្កុក បាទហើយអញ្ចឹងបានមកបានជាវថ្នាំលោកគ្រូពិតពិតហើយហើយថ្នាំអីកាលមកជាវណា ថ្នាំមានក ថ្នាំមានបត់បងណា មកថ្នាំមានបត់នេះ បាទហើយកាលបងមកនេះនោះដឹងតាមរយៈអីគេបងដែល ការនោះដឹងតាមរយៈមិត្តភ័ក្តិប្រាប់ផងហើយបានស្ដាប់តាមវិទ្យុផងហើយនឹងបាន search តាម Facebook បន្តិចដែរនោះ បាទអញ្ចឹងបានលើបងលើគេជាវទៅហើយហូបមានហើយបងបានលើតាមវិទ្យុតាមទូទស្សន៍តាមអីបងណាហើយបាទហើយអញ្ចឹងបងមានពិតពិតមែនបងណាអត់អត់មានថាភូតផលកុហកទេបងណា បាទ បាទហើយមានរយៈពេល5ខែឲ្យបងបានមកបើកថ្នាំព្រីបងណា បាទ បាទមកបើកថ្នាំរក្សាកោ2ចប់កុំចៃ2ចប់នឹងលោកគ្រូបើកព្រីឲ្យបងណានឹងអត់គិតលុយទេបងណា បាទ ដល់កោលេខ5ចុះមកសុភាលោកគ្រូហៅមកសុភាជប់លៀងឲ្យបងទៀតបងណាបាទហើយជាចុងក្រោយបងមានអឺមានពាក្យអីជូនពរដែលពួកដែលបងបងគាត់ការយូរឆ្នាំអញ្ចឹងគាត់ចង់បានបត់អីចឹងមានពាក្យជូនពរទេបង ជាចុងក្រោយចង់ជំរាបទៅបងបងទាំងអស់គ្នាថាបើសិនបើការយូរឆ្នាំហើយហើយមើលទៅសុខភាពខ្លួនយើងមិនជាប្រសើរទេសាកណាសាកណីច្រើនកន្លែងហើយមិនមានប្រសិទ្ធភាពសូមសាកនៅកន្លែងនេះម្ដងមើលថាតើវាយ៉ាងម៉េចដូចពួកខ្ញុំអញ្ចឹងមកសាកទៅបានជោគជ័យមែន បាទបាទមកសាអឺថ្នាំឱសថ5កុនភ្លោះណាបាទអញ្ចឹងអរគុណច្រើនបងណាបាទ អរគុណច្រើន បាទ